ប្រធានក្រុមប្រឹក្សាសង្កាត់កោះក្លៀងជំរុញឲ្យអាជ្ញាធរពាក់ព័ន្ធក្នុងមូលដ្ឋានយកចិត្តទុកដាក់បំពេញការងារជូនពលរដ្ឋដោយតម្លាភាពរដ្ឋបាលសង្កាត់កោះក្លៀងក្រុមប្រឹក្សាសង្កាត់កាលពីព្រឹកថ្ងៃទី26 ខែមករាឆ្នាំ2026បានបើកកិច្ចប្រជុំសាមញ្ញលើកទី43របស់ក្រុមប្រឹក្សាសង្កាត់អាណត្តិទី5ក្រុមវត្តមានលោកញ៉ាត់សមេតប្រធានក្រុមប្រឹក្សាសង្កាត់កោះក្លៀងដែលមានរបៀបវារៈដូចខាងក្រោមអង្គប្រជុំបានអនុម័តលើរបៀបវារៈសម្រាប់កិច្ចប្រជុំក្រុមប្រឹក្សាសង្កាត់លើកទី43អាណត្តិទី5ដោយលើកដៃឯកភាពចំនួន11លើ11រូបក្នុងនោះ1. ពិនិត្យនិងអនុម័តសេចក្តីព្រាងកំណត់ហេតុប្រជុំក្រុមប្រឹក្សាសង្កាត់លើកទី42 2. ពិនិត្យនិងអនុម័តសេចក្តីព្រាងរបាយការណ៍ថវិកាសេវាសង្កាត់ប្រចាំខែមករាឆ្នាំ2026 3. ពិនិត្យនិងអនុម័តលើសេចក្តីព្រាងរបាយការណ៍រដ្ឋបាលប្រចាំខែមករាឆ្នាំ2026និងទី4របាយការណ៍របស់ក្រុមប្រឹក្សានិងមេភូមិទាំង8ក្នុងកិច្ចប្រជុំក្រុមប្រឹក្សាខាងលើនេះដែរលោកញ៉ាត់សាមេតប្រធានក្រុមប្រឹក្សាសង្កាត់បានជំរុញឲ្យអាជ្ញាធរពាក់ព័ន្ធក្នុងមូលដ្ឋានផ្តល់សេវារដ្ឋបាលដល់ប្រជាពលរដ្ឋដោយតម្លាភាពចីរភាពសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈភូមិឃុំសង្កាត់មានសុវត្ថិភាពនិងបង្ក្រាបក្មេងទំនើងក្នុងមូលដ្ឋានបរិស្ថានអនាម័យនិងបញ្ហាប្រមូលសម្រាមឲ្យបានទាន់ពេលវេលានិងសូមឲ្យលោកមេភូមិទាំង8ផ្សព្វផ្សាយដល់ប្រជាពលរដ្ឋលើបញ្ហាអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរផុតកំណត់ត្រូវរួចរាន់ទៅធ្វើការបដូរនៅប៉ុស្តិ៍រដ្ឋបាលនគរបាលសង្កាត់ឲ្យបានទាន់ពេលវេលា